បកធិសារព័ត៌មានដាច់ដライវិញទៅសារការជុនគណៈដាលកម្ពុជាស ਾਲ ពេលត្រឹមតែ84ថ្ងៃទៀតតែបំណងនឹងទទួលរៀបចំធ្វើជាម្ចាស់ផ្ទះព្រឹត្តិការអេស៊ីហ្គេមនិងអេស៊ីអានប៉ារ៉ាហ្គេម2023នៅថ្ងៃនេះដែរឧត្តមស្តីឯកបលុនសុផាតអគ្គស្នងការរងនគរបាលជាតិគឺបានណែនាំបន្ថែមដល់កងកម្លាំងនៅអង្គភាពនំរូតបញ្ជាទាំងអស់ត្រូវត្រៀមទទួលបញ្ជាក្នុងព្រឹត្តិការកេឡាអេស៊ីហ្គេមនិងអេស៊ីអានប៉ារ៉ាហ្គេមដែលកម្ពុជាធ្វើម្ចាស់ផ្ទះនេះឲ្យបានមកចាត់បំផុត អមឡុងជូបសម្ដែងសម្ដាល់សាក់សួរសុកតុកដល់កងកម្លាំងនឹងផ្ដំភ្នាការងារចាំបាច់មួយចំនួនដល់កងកម្លាំងនៅអង្គភាពនគរបាលបាត់បិញជានៃអក្សរសនងការដ្ឋានអកបាយចិត្តអដាមសនីឯកលុនសុផាតបានលើកឡើងថាដើមមានកិច្ចការចំពោះមុខចរើនទៀតដែលកងកម្លាំងទាំងអស់ត្រូវតែរួមគ្នាអនុវត្តតាមអ្វីដែលថ្នាក់ដឹកនាំប្រគល់ជូន ជាស្ដេចនៅពេលខាងមុខកម្ពុជាត្រូវធ្វើជាបេក្ខភាពនៅក្នុងការប្រកួតកីឡាស៊ីហ្គេមនិងអាស៊ានប៉ារ៉ាកេមព្រមទាំងព្រឹត្តិការណ៍នៃការបោះឆ្នោតជ្រើសតាំងដឹកនាំរាជដែលនឹងប្រព្រឹត្តទៅនៅខែកក្កដា2023នៅពេលខាងមុខ លូដាំស្ដីក៏បានណែនាំដល់ប្រធានអង្គភិបនិងមន្ត្រីត្រូវបង្រឹងសមត្ថភាពបន្តទៀតដោយត្រូវវឹកវើជាប្រចាំប្រមោផ្ដុំកងកម្លាំងដឹកអង្គភិបព្រមទាំងរក្សាសាមគ្គីភាពផ្ទៃក្នុងព្រោះជຸກជ័យក្លំបោគឺការចេញពីការសាមគ្គីភាពរបស់ប្រធានអង្គភិបនិងមន្ត្រីទាំងអស់នៃដំណរុតប័តបញ្ជា នៅក្នុងពិធីនោះដែរលោកដាំស្តេចតូចឆឹងកុមារប្រធានអង្គភិបដំរូតប័ត្របញ្ជាបានសម្ដែងនៅក្តីសោមដ៏រីករាយសមាគមយ៉ាងកក់ក្តៅជូនឧត្តមស្តេចឯកលុនសុផាតអគ្គសន្រងការរងនគរបាលជាតិដែលបានឆ្លៀតឱកាសទៅវិលីតអមិនតម្លៃជួបជួបសម្ដែងសម្ណារនិងសួរសុខទុក្ខកងកម្លាំងដំរូតប័ត្របញ្ជាដែរផ្ទាល់ លើដំស្ន័យបានថ្លែងថាបទប្បញ្ញត្តិបីជាត្រូវបានជួចជ័យក្នុងការងារដែលពេកលមោកក្តីក៏នៅមានចល័តប្រហែលមួយចំនួនទៀតដែលកើតមានផងដែរប៉ុន្តែភៀមអ្វីជាមានទាំងអស់នោះត្រូវបានលុបបំបាត់ទៅដោយតាមរយៈការប្រឹងប្រែងរបស់ប្រធានអង្គភាពនិងមន្ត្រីទាំងអស់ព្រមទាំងទទួលបានការសាទរពីថ្នាក់ដឹកនាំនៃអាក្យស្ណលការដ្ឋាននគរបាលចិត្តផងដែរ